ទស្សនិកជនជាទីមេត្រីថ្ងៃនេះខ្ញុំមានកិត្តិយសដែលផេកសុខភាពរបស់សត្វប្រភពចានគាត់បានពឹកខ្ញុំមកជួយធ្វើវីដេអូបំពេញពាក់ព័ន្ធជាមួយរបស់ជាតិពុកមាត់ឆ្មាហើយនឹងសុកឆ្មាឬក៏សន្ទះខ្យងបាទខ្ញុំសូមធ្វើការបង្ហាញតែម្ដងវីដេអូនេះរយៈពេលក្រោម1នាទីទេបាទដើម្បីខ្ញុំចង់បង្ហាញដើមរុក្ខជាតិមួយនេះបាទមានឈ្មោះថាពុកមាត់ឆ្មាពិតប្រាកដបាទទស្សនិកជនអាចមើលបានមូលហេតុដែលគេហៅពុកមាត់ឆ្មានេះគឺដោយសារវាមានផ្កាបាទរយរយសអញ្ចឹងដូចជាពុកមាត់សត្វឆ្មាអញ្ចឹងបាទហើយភាសាថៃក៏គេហៅដើមនឹងថាពុកមាត់ឆ្មាដែរបកប្រែជាភាសាថៃមកខ្មែរវិញរុក្ខជាតិនេះគឺអត់មានអីត្រូវច្រឡំគ្នាជាមួយនឹងរុក្ខជាតិសុកឆ្មានេះទេនេះគឺសុកឆ្មាបាទគឺសន្តានគឺខុសគ្នាឆ្ងាយតែម្ដងបាទហើយបើនិយាយពីឈ្មោះវិទ្យាសាស្ត្រក្រុមគ្រួសាររុក្ខជាតិអំបូររុក្ខជាតិក៏ខុសគ្នាដែររវាងពីរនេះបាទពុកមាត់ឆ្មានេះឯងបានប្រើធ្វើជាថ្នាំតម្រងនោមបានបញ្ចុះជាតិស្ករនៅក្នុងឈាមហើយនឹងរលាកថ្លើមចំណែកឯសុកឆ្មារុក្ខជាតិនេះគឺប្រើសម្រាប់គោបំណងផ្សេងអញ្ចឹងសូមប្រជាពលរដ្ឋទាំងអស់មេត្តាប្រុងប្រយ័ត្នពីព្រោះមានករណីមួយករណីហើយដែលគាត់ច្រឡំដើមពុកមាត់ឆ្មាហើយជាមួយនឹងដើមសុកឆ្មាដោយទទួលទានដើមសុកឆ្មានេះជំនួសឲ្យពុកមាត់ឆ្មាផុតមកគាត់ក៏មានអាការៈនោមចេញឈាមបាទអញ្ចឹងសូមប្រុងប្រយ័ត្នផងបាទ Can you please?